ាទសម្រាប់រឿងកំ្លែងនៅក្នុងសប្តាហ៍នេះគឺសរសេរនឹងនិពន្ធដោយលោកសមត្ថធីហៅលតាវីតតាមរយៈរឿងពីរំងាប់ដោយការមិនចង់ពីរីរីទស្សនាដូចតទៅជើងរហូតអើនឹងមកថាទៅដល់ថ្ងៃក្រោយឃើញមានឃើញអីមិនបាច់ចូលយកស្បែកជើង3 4 10គូមកម្ដងហ្មងស៊ីកើតអើសំខាន់យើងខំប្រើវាឲ្យគឺរត់មកធុញធ្លាត់រត់មកវាតាវាអត់ចំណេញមកខ្លះគាត់អត់ដល់ឯងឃើញជើងអត់ចង់លៀងអត់ចង់អីសំខាន់ណាជើងខំរត់ចាមានអោមានអីនោះលួចចង់ងាប់មកធាត់ទៅវាអឺគេពាក់ចឹងចាំមួយចុះមើលអីអោនឹងអោលួចជាងមុនណាអត់ចេះពាក់ផងមិនដែរមានអីគាត់អាក្រចង់ងាប់ហ្នឹងលួចមាសបានរាប់តោនចាយតែមួយថ្ងៃអស់ក៏ចោលដែរមានអីហ៎អូយអោគេលួចខ្ញុំសុំមកបងគេមកពាក់យ៉ាងហើយចូលមកដល់ពាក់យ៉ាងទៀតលេងលួចទៅអាម៉េចហាលេងលួចទៅយីមករបស់ឲ្យមានប៉ុណ្ណឹងហើយលួចលេងលួចឲ្យគាត់ទៅរកស៊ីឲ្យខ្ញុំធ្វើសំឡងធ្វើអីទៅអូអត់ធ្វើអូនក្តៅលួចមែនប្រកាសថាអូទៅលួចទៅប្លន់ទោះសម្លាប់បានបានលួចឯងយើងធ្វើម៉េចកុំឲ្យថាគេឈឺចាប់កុំឲ្យគេអីឈឺចាប់ណាថ្ងៃមុនមេធ្វើខ្មោចចូលទៅលួចគេធ្វើខ្មោចឡងម្ចាស់ផ្ទះមានហិនងើបណាស់ស្លាប់អស់លីអាចធ្វើខ្មោចធ្វើឡងហៅខ្លះបាដីអត់គាត់ទៅឡងក៏បានលួចដែរមិនបាច់ចាំទៅវាយទៅកាប់អីយើងអញប្រាប់បើហើយយើងធ្វើចោលយើងឥឡូវយើងកាត់បន្ថយអាការកាប់សម្លាប់ទៅងាងអើថ្ងៃមុនឆក់សៃកោជាមួយអាថ្លែនខ្ញុំអ្នកជិះម៉ូតូអត់នោះអ្នកលូកឆក់សៃកោអើគាត់ថាដល់ទីពេលនោះជិះម៉ូតូដូចពួកនៅក្រោមទៅដូចអាថ្លៃនោះដល់ឆោបពុបនៅមុំងងបានថែ1គីឡូដីមើលអាថ្លៃនៅកកនោះអើខ្ញុំមកតែខ្ញុំអូអាថ្លៃនៅខ្សែកនោះថ្ងៃមុនមិញនោះពាក់ខ្សែកធំហើយតែកធំខ្ញុំឃើញហ្នឹងខ្ញុំរត់ដល់អឺទៅដល់ឃើញពីខ្សែអាតូចមួយធំមួយតែគេពាក់ខ្សែកពីខ្សែហើយដល់ពេលហ្នឹងដំបូងមនុស្សច្រើនមានហ៊ានទៅលួយគេណាអើគឺជាពេកដងពាក់បតោងធំអើហើយគីរោងការគេហ៎អើខំប្រុងថាទៅលួចគីរោងការជាពេកនឹងឡើងរួមមកអឺរួមចောင်းគេបាត់កឡុកឡុកឡុកដាច់បតោងធ្លាក់មកប៉ែខ្ញុំលែងលួចទៅឬតាដឹកមកផ្ទះមកដល់ខំមើលចង់បាក់ថ្មិញកន្លែងចោលនឹងបាត់ទៅលួចគេងាប់ប៉ាអើគេអត់ចិត្តណាសុកចិត្តយើងអន់ចិត្តខ្លួនឯងខ្លះទៅអញឯមុនអើរួមគេសោះអញឯមុនអញទៅអញមិនចេញទៅប្លន់ប្លន់អញប្លន់អញទៅដល់ផ្ទះមួយហ្នឹងឯណាខ្ញុំមិនដឹងថ្ងៃមុនឯងអត់ទាន់បានមកមួយអញទេអូអត់ទាន់មនុស្សធ្វើកូនចៅទេ
អញចាញ់ទៅប្លន់ដល់ពេលអញចាញ់ទៅប្លន់ពុបចឹងអញរត់ទៀះមួយនោះត្រត់ទៀះហ្នឹងជារាម្ចាស់ណូលីងអូមកទៀះអត់មនុស្សមិនមានស្អីលួចចឹងមិនថាមកចាក់មិនអត់មានមនុស្សទៅទៀះជាមានម៉ូតូមួយសោនៅហ្នឹងទៀតចុំអញអង្គុយចាំអូចាំម៉ូតូនៅហ្នឹងសោហ្នឹងអង្គុយចាំទៅហាអញអត់យកទេមិនអត់យកម៉ូតូបានម៉ូតូមិនយកអញចាំចាស់គេមកឃើញម៉ូតូម្ចាស់ផ្ទះមិននៅម៉ូតូនៅហ្នឹងសោហ្នឹងមិនទូលឈឺមកមកមកហីអាហ្នឹងគេយើងលួចទៅចាំចាស់គេមកបានគេហៅយើងប្លន់អាឡងមុខយ៉ាងអត់ក្បាលអត់សក់អាយ៉ាងធ្វើចោលរបស់កាត់យកអីអាអីសក់នេះក៏លួចគេមកដែរអញគិតនេះណាទេអាអញលួចទេបិទវិញចាំងចាស់ឡើយញាក់ញាក់ភ្នែករស់ប្លន់គេលោកបានអីស៊ីអីអីហេវហើយជើងអាម៉ៃពីបាយកងគេស៊ីបានណាចំអញស្មានតែមានផ្ទៃពោះតែឯងអាមួយនេះផើមដែរម្រងទៅលួចទៅពេលដែរដើមឲ្យលួចបងឯងបានខែហើយពួកឯងមែនណាបានខែហើយមកមើលអុយដៃធ្ងន់ម៉េចមើលណែយ៉ាពូអើយសុំសួរតិចនេះសួរពូណាពូពូណាខ្ញុំវែងផ្លូវនេះអូចំហើយចំសំបុកចោលហើយខ្ញុំមករកប្តីខ្ញុំនឹងចំហើយប្រាប់តែអត់ប្លន់ទេចុះដៃធ្ងន់ណាសាំអានេះវៃនេះនោឈាមខ្ញុំគេប្រាប់ខ្ញុំថាប្តីខ្ញុំមានស្រីហើយខ្ញុំមកដើររំដីខ្ញុំអូខ្ញុំអត់ជឿតាប្តីខ្ញុំនោឈាមខ្ញុំអត់ជឿតាប្តីខ្ញុំអត់កំណើតដល់ត្រាហ្នឹងឯងចុះឯងជុំស្អីដែរអញអាណិតខ្លាចវាកើតងាត់កើតមុខអូវាពួយទៀងយកនេះធ្វើអីរមើក្លោមានមាសខ្លះហ្នឹងមានណាលីអូខ្ញុំយកផ្ញើប្តីខ្ញុំហ្នឹងអើយអាពួកម៉ែឡើយចេះអញព្រឺក្បាលមិនហ្នឹងឥឡូវចេះទៅមេអត់គាត់យើងកំលួចឥឡូវទុកខ្ញុំជំនួសធ្វើប្តីគាត់ទៅទៅទៅអញធំមែនតូចណាស់តែខ្ញុំភ្លឺទៅចាញ់បោកគេងាយងាយហើយហើយខំទៅធ្វើឪប៉ះគេធំឡើងគេមនិតឈាមខោដែរហើយចាំគេខាតបាត់ស្គាល់អត់ពូខ្ញុំទៅខ្ញុំលាទៀតហើយនោះហ្នឹងអាឈាមណែឥឡូវយើងគិតចេះហើយគិតម៉េចអញសុំស៊ីដាច់មួយហ្នឹងណាហេស៊ីដាច់ស៊ីដាច់វិញស៊ីដាច់អាប្រងធ្វើម៉េចធ្វើម៉េចមើលធ្វើអីគេលួចមាសលួចចេះចែកគ្នាចាយចែកគ្នាស៊ីមនុស្សណាក់មួយម៉ាត់មកហេមហូបដល់ភូមិអានេះទុកដល់អីអាមកយើងសុំមកថើបអង្គសិនអីឥឡូវអញសុំធ្វើគេណាអញស៊ីដាច់ហើយណាចង់ធ្វើអីពុបពុបទៅមិនគេរត់បាត់អើយឥឡូវឲ្យចាំមើលផ្លូវមើលផ្លូវឯងមើលនៅនេះយើងហ្នឹងចានាងរកប្តីខ្ញុំទៅរកប្តីខ្ញុំប៉ិនខ្ញុំផ្លេចផ្លូវខ្ញុំវែងឲ្យដឹងផ្លូវណាទៅរកឃើញទេពុបមកណាមួយនេះទូជាដៃធ្ងន់អញដាក់ងាប់ផ្លូវណែនាងមកទៅអញទៅរកប្តីឲ្យត្រនណានៅខោយតែទៅតាមវាវិញយើងមិននៅនឹងទេតែខ្ញុំនៅណោះអូយតែបោះអត់ត្រង់ចិត្តមើលអញឃើញអាចាប់មលូបគេកេះកេះចឹងថាអញចាំទៅនិយាយពេកនេះខូចមែនអញចាប់ពពកនេះក្នុងនេះដុំថ្មហើយណាអូមកដុំថ្មបែកក្បាលតពេចហ្នឹងឥឡូវហើយអូយពួកនេះចោលតែប្តីសម្លាញ់ជួយអូនផងអើយកុំចាញ់យើង
ីមើលអាជួយលើកអានេះយកទៅម្លប់ក្នុងអានេះអានេះឡាកូនជុំចរោះអានេះអើយវ៉េម៉ាអីអីតើបាត់នេះម៉ៃអូអូយលន់សាហាវណាមកយ៉ារីមកយ៉ាអានេះនេះដូចតាចាស់រោងអាទេសអីគេអីគេហាយអាលួនព្រះរត់ទៅពេលស្រានខោស្រានធន់ផងផុតបាត់ហើយតាមទឹក3យកទឹក1ហាយអាខ្ញុំម្ដងហាក់រួចណាអាឯងទៅរើអីហើយអញជ្រុលដៃហើយអេអត់មានឯងទៅបានម្ដងចាំឯងគុំញ៉ាប់ជ្រុលមិនអស់ទៀតទៅមិញហ្នឹងដាក់ដៃឯងទៅអេជ្រុលអញទៅតិចឯងហេហេហេអើយឯងចាំមើលនាងហ្នឹងមិនពោះធំស្រាប់ឯងដងអញមិនទៅហើយតិចចាំមើលទីទៀតកាលបោះក្បាល3ជើង6ដៃ6វាសំខាន់មានកន្ទុយមួយទៀតកាត់ពូជបោះខ្លែនហេអានេះពេកអូយនេះអាខ្លែនមិនអាចទៅធ្វើស្អីជាពេកដល់ងាប់បាត់ហើយអាណាដល់ជារូបកាន់កាត់ដល់អោយតាណែងាប់បាត់ហើយអញធូលដៃចម្លាប់បាត់ហើយអីអាចធ្វើបាបគ្នាមកហើយចាញ់ស្អប់អញស្អប់អញលូវាមលូវហើយវាស្ដោះទៅមកតែអញអូយីទៅស្រីខ្មោចចាញ់លុនអាឡូកាត់ម៉ាច់កាត់ម៉ាច់នេះទៅសាច់បោះចោលឡូវជួយឯងផងយានេះវៃមកត្រៃយុបយន្តទន់ត្រជាលើកហាត់គិរវៈញាតសន្តានយ៉ាប្រុសណាតារាត្រៃយុបយន្តឯទន់ត្រជាលើកហាត់គិរវៈញាតសន្តានទាំងនៅទីនេះនឹងគេហាត់ឋានអំពងតាមដានទុងសនាតន្ត្រីបាកាសប៉ុស្មាយធីវីក្រុងរាជធានីស្រែចំការតន្ត្រីបាកាសប៉ុស្រាជធានីក្រុងស្រែចំការពុកម៉ែបងប្អូនមីងមាយាយតាក៏លាន់មាត់ថាបាកាសបើកំឡាំងកងឯងរហូតវៃសំខាន់ខ្ញុំច
េះបត់នឹងយើងស្រឡាញ់ដោយមកបែបយើងខ្ញុំក៏ស្រឡាញ់ដោយមកបែបខ្ញុំណាតាទៅខ្ញុំរហូតណាណាខ្ញុំមិនទៅទេប្តីស្រឡាញ់ចិត្តអូនណាប់ចាត់ណាប់អីយ៉ាថ្ងៃនេះដូចកវាត់ចកេះអីត្រឹមត្រូវយកបលប់មកជួយក្រាក់កទេដេកនឹងកវាត់ចកេះដល់ណាទីត្បែកនេះវៃអញខ្មាស់កូនណាវៃបាក់កូនស្អីបែកឌឺខ្ញុំរហូតតែនីឡាមកលើខាងលើថ្ងៃហ្នឹងកូនណាចាគាត់ប៉ះអញអើយកូនតាម៉ែអត់ជួយកាន់ខ្ញុំផងបាក់កូនណាអញឥឡូវតែសូយ៉ាងហេថ្ងៃអាកូនម៉ែឥឡូវជប់ហើយសិតតែជប់ជន់ទុនស្អីណាសូនិយាយអែលគេដឹងតែជប់ហើយមិនបាច់ប្រាប់គេក៏ដឹងតែជប់ដែរអញចាំមើលកូនហ្នឹងដេកណាចាំមើលអូនណាម៉ែអូនចាម៉ែអូនឯងដេកតណាខ្ញុំដេកកដាលអ่ะហើយចាំឲ្យវាតណាឲ្យលេខគៀនម៉ែឯងដេកនេះអ่ะឲ្យវាដេកមើលដេកតណានេះឡាអញគៀនម៉ែឯងណាគេអត់ទេខ្ញុំលេងឲ្យដេកលើហើយចុះខ្ញុំដេកចេះអូនធំហើយម៉ែអូនធំហើយកូនឯងជួម៉ែអញដេកចិត្តឲ្យកូនណាកូនឯងមកអញដេកចិត្តម៉ែកូនឯងចុះចង្ងេងចង្អាមអញបែកកប៉េះគូតដល់ឥឡូវហ្នឹងមកឲ្យវាតនេះមកតាយើងឲ្យវាដេកតាវាតយើងនេះអត់មានទេខ្ញុំអត់ចង់គេងអូយអញញ៉ៃមិនអញជប់ហើយណាអញត្រូវការដេកឲ្យវាកូនឯងអត់អាណិតដើមទ្រូងឪទេហីឲ្យឃ្លាគ្នាមួយថ្ងៃមិនបានមែនអញវាដូចយើងស្រីវខ្នងដែរអញតែដេកចិត្តប្តីយីកូននេះវៃធ្វើចឹងខ្ញុំយកប្តីពីរដែរលើនេះឡាយកប្តីពីរមែនអត់តែនេះឲ្យវាថ្ងៃហ្នឹងក៏ចម្លែកមែនម៉ែឲ្យភួយខ្ញុំធ្វើមកខ្លាចខ្មោចមានទេណាហេឯងឈួតអីខ្មោចណាពាក់ស្បែកជើងច្រឡំលឺអើយធ្វើឆ្នងណានេះអូលើជើងអាតានឹងអត់ស្លាប់អុយម៉ែបិទភ្នែកម៉ែកុំមើលម៉ែបិទភ្នែកលោកដារោដារោងប់អុយអាខ្មោចនេះលួចបិទជើងអេម៉ែអត់មានស្អីលួចហើយអត់មានស្អីលួចទេលួចជួយអីដែរបានពូកប៉ោងនេះលោកច្រើនជាងគេឯងអត់រួចខ្លួនទេបាទបួនដងឯងបាទបួនដងឯង
4ដងពេលយើងងាប់ឯងលោកម្ដងទៀតអាប្រកាច់ឯងត្រូវតែស្លាប់មកមកជួយបងយើងនេះណានេះណាជួយកុំឲ្យខ្មោចខ្មោចវាខ្មោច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 ម៉ែមិនខ្មោចយើងលោកគ្នាវាចឹងម៉ែខ្ញុំក្លាញ់អើយមីនៀងមីនៀងអាមីងអរគុណណាក្មួយអើយបានជួយមីងអាខ្មោចនោះវាមកលងសាហាវក្មួយក៏បានក្មួយឯងជួយមីងកុំអីណាមីងងាប់ហ្មងនៅកន្លែងហ្នឹងណាក្មួយមីងអរគុណណាក្មួយណាមីងវាមានលោកមីងអត់ដឹងអីបើស្លាប់បាត់ហើយខ្ញុំវាអត់លោកទេហើយមិនមុខមានលោកអូនអត់អត់ផងអូយខ្ញុំងាយដែរអាខ្មោចហ្នឹងវាមកលងសាហាវណាហ្នឹងវាមែនខ្មោចទេមីងអាអញ្ចឹងវាអីវាមែនខ្មោចចុះណាខ្មោចវាជាចោលទេហើយចុះមីងឯងមីងឯងវាបាត់លោកខ្ញុំណាមីងហើយចុះម្នាក់វាលោហើយវាសម្លាប់ខ្ញុំទៀតចឹងបានណីតាហើយចឹងមីងឯងមីងឯងខ្មោចមែនទេវាមែនខ្មោចទេខ្ញុំមិនខ្មោចចាំខ្ញុំទៅតាមយកមាសបងមីងយកវិញណាមីខ្ញុំទៅតាមយកតែលឿនណាក្មួយទៅអរគុណហើយទៅបាយបាយអឺបាយបាយទៅស្រួលណាក្មួយម្នាក់អញមកកោតកាពេលតារត់កូនណាទៅណីអញហើយសីមាអាខ្មោចណាក្បាលរឹងធាក់ផឹងដួផ្ងាអាកូនខ្ចីកូនងាចាប់ដាក់ញាត់ធុងគេហៅថាអង់គ្លេសអាយស៊ីត្រោយយេអាលើនឹងរស៊ីកាកបទទួលបានកូនសិស្សមួយអាលឹករៀនកូនសិស្សអាក្បាច់ដបងចាប់ខ្មោចរៀនចាប់ខ្មោចណាគ្រូពាត់សីមាឲ្យនៅឲ្យស្ងៀមឆាប់ចេះទេរៀនទៅប្រកបមុខរបរចាប់ខ្មោចអាណាចាហៅចាហៅកុំឲ្យធ្វើបាបគេសោតមុនអាគុំគេថាអូមាក់មាក់តាបាត់ភ្នែកអូមាក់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 មាក់ឲ្យស្រាវផងអាបាត់ភ្នែកតាអូមាក់អូមាក់អូមាក់អាមូអូមាក់អូមាក់អូស្រាវស្រាវអូមាក់តាកុំខ្លាចកុំខ្លាចអូមាក់អូមាក់អូមាក់អូមែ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 អូអាកូនសិស្សឯងកុំខ្លាចតាំងស្មារតីអូមែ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 អើអើយតើអើយអើយកុំខ្មោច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 អូយតាំង
លោកគ្រូលេងចឹងឲ្យមកលេងវាឥឡូវវាចេញអាហ្វែបានមករោងមករោងហ្នឹងតាឥឡូវគ្រូបង្រៀនចាប់ខ្មោចអាហ្វែទៅបានមិនហើយយកចិត្តទុកដាក់រៀនមែនតើមិនងាយទេណាអសូនអានេះអូអានេះម៉ាក់តាគ្រូជួយអូម៉ាក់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 អូគ្រូជួយខ្ញុំផងគ្រូអើយខ្មោចចាប់ណាគ្រូអូខ្មោចខ្មោចស្អីគេវាអាចៅចៅអីមកមានការអីហើយនៅតងប់អីនឹងអូយហើយមានរឿងអីរត់បារោគ្រូហ្នឹងហ៎ខ្មោចខ្មោចអាបើខ្មោចមិនចូលមកសេម៉ាមកគ្រូអាក្រាំងឯងមិនមកទេបើខ្មោចនៅក្រោយខ្នងអីខ្មោចអេអញសុនសាអញគ្រូឯងអញមនុស្សទេមកដូចខ្មោចមែនអានេះមនុស្សតាកូនសិស្សគ្រូស្នៀកសាក់លបងសិស្សថ្មីដល់វាខ្លាញ់អត់បីកូនឡងពេញភូមិឡងពួកខ្ញុំមនុស្សល្អទេមកឡងពួកខ្ញុំទាំងមនុស្សល្អនោះលោកអើមិនអីសមាធិទាំងអស់គ្នាចាំគ្រូជួយបាទមកអូមាក់មាក់អូមាក់មាក់អូមាក់មាក់សោតអូមាក់មាក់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 អូមាក់អូមកលោកចាំឯងសាន់គ្រូចែកព្រាមមកខ្មោចបិសាចវាចូលអូយអូខ្មោចចង្រៃនឹងឯងចង់មកកាច់កគេមែនទេឯងបាច់ឲ្យគ្រូយើងឯងបាច់ឲ្យគ្រូយើងដោះទេយើងអ្នកដោះហេដោះក្បាលហើយអត់រត់ខោទេបាក់គូឡើយមិនមានរឿងអីដោះខ្ញុំសិនទៅខ្ញុំអូដោះសីមាលោកគ្រូដោះសីមាដោះសីមាបាននិយាយបាទអូអានិយាយលោកគ្រូយំមកខ្ញុំមិនមានមកធ្វើអីលោកគ្រូទេខ្ញុំមិនសងសកាពេញក្បាលអាអត់កំណើតហ៎អាណាអត់កំណើតអ្ហ៎បីក្បាលនេះក្រោយនឹងមួយទៀតលោកគ្រូវាម៉ាច់វាម៉ាច់វាមលោកខ្ញុំមិនមានសម្រាប់ខ្ញុំលោកគ្រូកុំជឿវាកុហកទេកុហកអត់វាអីកុំមកស្បាត់បើពួកវាមលោកសម្រាប់មែនស្បាត់ណាអាអត់អីទេខ្មោចឯងកុំចងពៀរជាមួយពួកវាអត់អីចាប់ខ្ញុំទេហៅសមត្ថកិច្ចអេអីកូនអេអូតបតកិច្ចបាញ់ទេមកដល់មុខគូមានគូចាប់អា3នាក់អា3នាក់ហ្នឹងយ៉ាងហើយអា3នាក់ហ្នឹង3នាក់អត់អត់អីមកខ្ញុំនាំតប៉ុសកសាងសំណុំរឿងបញ្ជូនទៅតុលាការទាំងអស់ចាអត់រួចខ្លួនទេបងអីទៅយកតទៅហើយណែនាងនួនណាចាទុកឲ្យច្បាប់គេដោះស្រាយទៅណាបើវាធ្វើអំពើអាក្រក់វាគង់តែទទួលក្នុងផ្លូវច្បាប់គេដាក់ទោសតាន់ទេចាខ្មោចឯងទៅចាប់ជាតិទៅកសាងក
កសាងអំពើល្អកុំឲ្យដូចជាតិនេះទៀតណាគេថាពៀរងាប់ដោយការមិនចងពៀណានាំកូននោះឲ្យទៅចាប់ជាតិទៅខំសាងអំពើល្អទៅណាចាងាយទៅចាប់ជាតិទៅណាលោកគ្រូណាងាយណាងាយទៅចោះណាអឺណាងាយណាងាយមិនបានទ្រព្យសម្បត្តិអស់ហ្មងហ្នឹងបាទអរគុណណាស់សម្រាប់ក្រុមកំ pl ៃស៊ី